OK សូមជម្រាបសួរដល់បងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online បងប្អូនទាំងគ្នាហ្នឹងហើយដោយតាមពាក្យសន្យារបស់ខ្ញុំនៅក្នុង Channel របស់ខ្ញុំនេះខ្ញុំបានប្រាប់ការពីម្សិលមិញនឹងអញ្ចឹងគឺខ្ញុំនឹងប្រម៉ូតជូនបងប្អូនទាំងគ្នានៅថ្ងៃហ្នឹងមួយថ្ងៃទៀតគឺខ្ញុំប្រម៉ូតថ្ងៃហ្នឹងគឺមានចំនួន Channel ច្រើនហើយខ្ញុំចង់ប្រម៉ូតឲ្យគាត់ហ្នឹងហើយសម្រាប់ Channel ទាំងអស់នោះគឺខ្ញុំចង់ផ្ដោតទៅលើវីដេអូរបស់គាត់មួយចំនួននិយាយទៅគឺមួយចំនួនតែម្ដងបងប្អូនទាំងគ្នាសម្រាប់បងប្អូនទាំងគ្នាដែលគាត់តែងខមមិននៅក្នុង Channel របស់ខ្ញុំតែម្ដងបងប្អូនទាំងគ្នាគឺខ្ញុំមិនមែនចង់ថាឲ្យបងប្អូនទាំងអស់គ្នាទេតែខ្ញុំចង់ខមមិនលើបងប្អូនទាំងគ្នាបន្តិចហ្នឹងហើយគ្រាន់ជាការកែលម្អលើបងប្អូនទាំងគ្នាបន្តិចទេហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានៅពេលដែលខ្ញុំខមមិនលើ Channel បងប្អូនទាំងគ្នាហើយគឺបងប្អូនទាំងគ្នាយកទៅកែលម្អនៅក្នុង Channel បងប្អូនទាំងគ្នាទៅច្បាស់ជាជោគជ័យជាមួយនឹង YouTube ហើយបងប្អូនទាំងគ្នាអាចធ្វើការរកលុយជាមួយនឹង YouTube បានហើយបងប្អូនទាំងគ្នាអត់ពិបាកទេដោយសារតែបងប្អូនទាំងគ្នាខ្ញុំតែងតែចូលមើលនៅក្នុង Channel បងប្អូនទាំងគ្នាទាំងអស់អូខេខ្ញុំចូលឆែកមើលទៅគឺភាគច្រើនបងប្អូនទាំងគ្នាធ្វើវីដេអូខ្លួនឯងគឺភាគតិចមែនទែនគឺតែងតែ copy វីដេអូពីគេចឹងធ្វើឲ្យមើលទៅវាអត់ល្អមើលហើយការផុសវីដេអូហ្នឹងគឺមានតែមួយវីដេអូគត់បងប្អូនទាំងគ្នាហើយយ៉ាងនៅពេលដែលខ្ញុំប្រម៉ូតទៅក៏អត់ណីដែរបងប្អូនទាំងគ្នានៅពេលដែលខ្ញុំប្រម៉ូតទៅគឺវីដេអូហ្នឹងមើលចង់និយាយថា1000នាក់ឬក៏2000នាក់ហ្នឹងហើយគឺបងប្អូនទាំងគ្នានៅតែមិនទាន់អាចរកលុយបានជាមួយ YouTube អ្វីដែលសំខាន់គឺនៅពេលដែលខ្ញុំបងប្អូនទាំងគ្នាមានចង់និយាយថាមានវីដេអូនៅក្នុង Channel រួចហើយអូម៉ាថា50ឬក៏ទៅ100តែនៅក្នុង Channel បងប្អូនទាំងគ្នានោះវាអត់សូវមានអ្នកចូលមើលនៅពេលដែលខ្ញុំប្រម៉ូតជូនបងប្អូនទាំងគ្នាទៅគឺបងប្អូនទាំងគ្នានោះគឺច្បាស់ជាចង់និយាយថារាំងគឺវីដេអូរបស់យើងគឺ Channel របស់យើងគឺមានអ្នកមើលច្រើនដោយសារតែយើងប្រម៉ូតទៅហើយវីដេអូរបស់យើងនៅក្នុង Channel គឺវាមានច្រើនតែដែល Like គឺខ្ញុំបានចូលមើលនៅក្នុង Channel បងប្អូនទាំងគ្នាមួយចំនួនដែលនៅក្នុង comment នៅក្នុង channel របស់ខ្ញុំគឺជួនកាលគឺគាត់យកគាត់ copy វីដេអូពីគេទៀតហ្នឹងហើយអញ្ចឹងតែខ្ញុំនៅតែប្រម៉ូតឲ្យគាត់អញ្ចឹងតែនេះគាត់ជាការ comment ចង់ឲ្យបងប្អូនទាំងគ្នាកែលម្អដើម្បីជោគជ័យជាមួយ YouTube ទេអូខេតែបើសិនជាបងប្អូនទាំងគ្នាហ្នឹងហើយគិតផ្សេងក៏គិតទៅអត់បញ្ហាទេហ្នឹងហើយអញ្ចឹងគាត់ជាការ comment របស់ខ្ញុំទេហ្នឹងហើយសម្រាប់បងប្អូនដែលគាត់ចង់រកលុយជាមួយ YouTube ហើយចង់ស្គាល់ច្បាស់ជាមួយ YouTube ទី1គឺយើងត្រូវខំប្រឹងធ្វើវីដេអូបងប្អូនទាំងគ្នាខ្ញុំសនុំពរគឺបងប្អូនទាំងគ្នាខំធ្វើវីដេអូទៅគឺ Channel របស់យើងច្បាស់ជារាំងហើយចាប់ពី50វីដេអូឬក៏100វីដេអូបងប្អូនទាំងគ្នាគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយច្បាស់ជា100វីដេអូហ្នឹង10វីដេអូឬក៏20វីដេអូគឺបងប្អូនទាំងគ្នាច្បាស់ជាផ្ទុះនៅក្នុង Channel របស់បងប្អូនទាំងគ្នាមានអ្នកមើលយ៉ាងតិចក៏20វីដេអូដែរចង់និយាយថាផ្ទុះគឺមានអ្នកចូលមើលច្រើនបងប្អូនទាំងគ្នាហើយ80វីដេអូនោះទៀតគឺរីរងទេអ្នកមើលតិចតួចចឹងបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងក៏ខ្ញុំសូមមកប្រម៉ូតជូនបងប្អូនទាំងគ្នាគឺច្រើនអ្នកតែខ្ញុំអត់សូមប្រាប់ទេតែដឹងតែច្រើនអ្នកនៅក្នុងថ្ងៃដែលថ្ងៃខ្ញុំចង់ប្រម៉ូតឲ្យបងប្អូនទាំងគ្នានេះ
គឺដូចជាប្រម៉ូតរៀងច្រើនគួសមដែរបងប្អូនទាំងគ្នាហ្នឹងហើយគឺបងប្អូនទាំងគ្នាដូចតែខ្ញុំសរុបឲ្យសរុបទៀតគឺបងប្អូនទាំងគ្នាបើចង់ជោគជ័យជាមួយ YouTube យើងត្រូវចេះសហការគ្នាហ្នឹងហើយយើងត្រូវចេះចាប់ដៃគ្នាចាប់ដៃគ្នាដើម្បីជោគជ័យទៅមុខទាំងអស់គ្នាបើមិនជាបងប្អូនទាំងគ្នាអត់ចេះចាប់ដៃគ្នាហើយអត់ចេះសាមគ្គីគ្នាទេតើបងប្អូនទាំងគ្នាជោគជ័យនៅចំណុចណាហើយបងប្អូនទាំងគ្នានឹងចាប់ពីចំណុចណាទៅគឺបងប្អូនទាំងគ្នាដើរកើតហ្នឹងហើយហើយអ្វីដែលសំខាន់គឺបងប្អូនទាំងគ្នាត្រូវតែមានផែនហ្នឹងហើយសម្រាប់ខ្លួនឯងគឺមិនចង់និយាយថាខ្ញុំចង់រកលុយជាមួយ YouTube យើងអត់ទាំងចេះធ្វើវីដេអូខ្លួនឯងទេណាតើយើងអាចរកលុយជាមួយ YouTube បានអត់អូខេគឺវាមិនអាចទេនោះត្រូវតែបងប្អូនទាំងគ្នានឹងចេះឬក៏ចេះខ្លាំងអញ្ចឹងជាមួយ YouTube ហ្នឹងហើយខ្ញុំជឿខ្លះតែបើសិនជាបងប្អូនទាំងគ្នាត្រឡងមូលហ្មងគឺបងប្អូនទាំងគ្នាយកវីដេអូគេយកមកផុសយកមកផុសហើយចង់បានលុយពីគេដែរគឺវាមិនអាចទៅរួចទេហ្នឹងហើយគឺមិនអាចទៅរួចតែម្ដងហ្នឹងហើយសំបីតែខ្ញុំហ្នឹងក៏ខ្ញុំខំប្រឹងធ្វើវីដេអូច្រើនប៉ុណ្ណឹងហើយគឺបងប្អូនទាំងគ្នាសឹងនឹងមិនសូវមានអ្នកចូលមើលនៅក្នុង Channel របស់ខ្ញុំផងហើយតម្រង់តែបងប្អូនទាំងគ្នាយកវីដេអូរបស់គេយកទៅផុសគឺបងប្អូនទាំងគ្នាគឺការសង្ឃឹមគឺវាមានច្រើនបើសិនជាវីដេអូហ្នឹងវាល្បីតែលក្ខណៈថាបើល្បីហើយគឺបងប្អូនទាំងគ្នារកលុយអត់បានជាប់ copyright ជាប់នេះរបស់គេ copyright របស់គេតើបងប្អូនទាំងគ្នាមានសិទ្ធិរកលុយអត់គឺគ្មានសិទ្ធិរកលុយជាមួយនឹងវីដេអូរបស់គេទេបើសិនជាគេដាក់ជាកម្មសិទ្ធិនៃម្ចាស់វីដេអូរបស់គេបងប្អូនទាំងគ្នាសូមបញ្ជាក់ឡើងហ្នឹងយ៉ាងសូមបញ្ជាក់ឲ្យបងប្អូនទាំងគ្នាយល់អូខេអញ្ចឹងក៏ខ្ញុំអត់អីបញ្ជាក់បងប្អូនទាំងគ្នាដែរគ្រាន់តែឲ្យបងប្អូនទាំងគ្នាយល់ពីចំណុចហ្នឹងហ្នឹងហើយហើយជួយសហការគ្នាមិនថាដូចតែខ្ញុំនិយាយពាក្យមុនអញ្ចឹងគឺខ្ញុំចង់រកលុយជាមួយ YouTube តែយើងច្បាស់នឹងខ្លួនឯងអត់តែយើងគិតថាខ្លួនឯងហ្នឹងធ្វើវីដេអូអ្វីដែលសមយើងត្រូវដេកគិតសិនណាជាពាក្យ comment របស់ខ្ញុំយើងត្រូវដេកគិតយើងត្រូវស្វែងយល់យើងត្រូវតាមដានគេតែយើងឆ្លាញ់បែបណាដល់ពេលដែលយើងចូលទៅមើលនៅក្នុង YouTube ច្បាស់ជាបងប្អូនទាំងគ្នាមួយចំនួនគឺគាត់ឆ្លាញ់ការ vlog ឬក៏វីដេអូផ្សេងៗពីគ្នាបងប្អូនទាំងគ្នាគឺមិនមែនដូចគ្នាទេហើយ channel របស់ខ្ញុំនេះគឺ channel រកលុយតាមរយៈ online ណាតាមរយៈ online គឺយើងរកលុយពី game online បងប្អូនទាំងគ្នាហើយ channel មួយទៀតគឺខ្ញុំក៏បានប្រម៉ូតនៅក្នុងនឹងដែរគឺតាក់ទងពីការបង្កើត channel ហ្នឹងហើយគឺចង់និយាយថាប្រវត្តិនៃការបង្កើត channel របស់ខ្ញុំគឺខ្ញុំប្រាប់ពី technic ហើយបង្រៀនបងប្អូនទាំងគ្នាច្បាស់ច្បាស់គឺបងប្អូនទាំងគ្នានៅពេលតាមដាននៅ channel ថ្មីរបស់ខ្ញុំគឺមិនខកអំណងទេបងប្អូនទាំងគ្នាហើយក៏ខ្ញុំក៏បានដាក់ប្រម៉ូតនៅថ្ងៃនឹងដែរហ្នឹងហើយដាក់ប្រម៉ូតណៃខ្ញុំចង់ដឹងថាបងប្អូនទាំងគ្នាមានអ្នកគាំទ្រប្រមាណដែលគាំទ្រនៅក្នុងវីដេអូនៅក្នុង channel ធំរបស់ខ្ញុំហ្នឹងហ្នឹងហើយខ្ញុំចង់ដឹងថ្ងៃហ្នឹងគឺខ្ញុំចង់ដឹងអូខេខ្ញុំចង់ដឹងថាបងប្អូនទាំងគ្នាប្រមាណអ្នកដែលគាត់គាំទ្រនៅក្នុង channel របស់ខ្ញុំគឺ channel របស់ខ្ញុំគឺខ្ញុំដាក់លើគេតែម្ដងគឺ channel ថ្មីរបស់ខ្ញុំតែគោនៅក្នុងហ្នឹងគឺវីដេអូក៏មានច្រើនដែរបងប្អូនទាំងគ្នាពីប្រវត្តិនៃការបង្កើត YouTube ហើយពី
អ្វីដែលតាក់ទងពីប្រវត្តិរបស់ខ្ញុំដែលខ្ញុំបានធ្វើ YouTube ហ្នឹងហ្នឹងហើយគឺមានច្រើនអញ្ចឹងគឺបងប្អូនទាំងគ្នាកុំភ្លេចទៅជួយចុច Subscribe នៅក្នុង Description របស់ខ្ញុំខ្ញុំនឹងដាក់ Link Channel គឺនៅខាងក្រោមវីដេអូរបស់ខ្ញុំទាំងអស់ចឹងប្រហែលជាថ្ងៃនេះខ្ញុំប្រម៉ូតជូនបងប្អូនទាំងគ្នាហ្នឹងគឺប្រហែលជា5នាក់ចុះសម្រាប់ថ្ងៃចុងក្រោយដែលខ្ញុំបានប្រម៉ូតឲ្យបងប្អូនទាំងគ្នាអូខេគឺខ្ញុំសូមបិទវគ្គទាំងហ្នឹងហើយចាប់ពីថ្ងៃស្អែកទៅគឺខ្ញុំនឹងធ្វើការរកលុយបង្រៀនបងប្អូនទាំងគ្នារបៀបរកលុយផ្សេងទៀតចឹងបងប្អូនទាំងគ្នានឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងគ្នានឹងគាំទ្រនៅក្នុង Channel របស់ខ្ញុំបន្តទៀតហ្នឹងហើយអូខេចឹងខ្ញុំនឹងប្រម៉ូតដូចជា channel ទី1គឺនៅលើវីដេអូរបស់ខ្ញុំហ្នឹងគឺបងប្អូនទាំងគ្នាកុំភ្លេចជួយចុច Subscribe គឺ channel ថ្មីរបស់ខ្ញុំតែម្ដងអូខេបងប្អូនទាំងគ្នាកុំភ្លេចជួយចុច Subscribe នៅមួយហើយចុចបើកសញ្ញាកណ្ដឹងទៅនឹងបានវីដេអូដែលថ្មីថ្មីដែលតាក់ទងពីការធ្វើ YouTube ហើយពី Technique ហើយពីបទពិសោធន៍ដែលខ្ញុំជួបរឿងរ៉ាវនៅក្នុង YouTube ជាច្រើនហើយ YouTube គឺមានរឿងរ៉ាវជាច្រើនហើយបងប្អូនទាំងគ្នាបើបងប្អូនទាំងគ្នាអត់ចេះតាំងចិត្តហើយព្យាយាមទេគឺมันអាចជោគជ័យជាមួយ YouTube បានទេហើយ YouTube យើងឃើញគេថានិយាយថាគេធ្វើស្រួលស្រួលគឺបងប្អូនទាំងគ្នាហ្នឹងហើយចង់បានដូចគេអូខេគឺចង់បានដូចគ្នាតែអ្វីដែលសំខាន់គឺយើងចេះព្យាយាមតស៊ូរបស់គ្នាហើយទី2ឬទី3គឺខ្ញុំដាក់លឿននឹងទាំងអស់គឺបងប្អូនទាំងគ្នាកុំភ្លេចជួយចុច Subscribe Like បើកសញ្ញាដឹងអ្នកមួយទៅហ្នឹងហើយដើម្បីតាមដានរាល់វីដេអូដែលបោះគាត់ថ្មីថ្មីឬក៏ជារបស់ Channel ខ្ញុំថ្មីថ្មីនឹងដែរហើយដែលអ្នកអត់តន់ចុច Subscribe ក្នុង Channel ខ្ញុំអា Channel ធំហ្នឹងកុំភ្លេចជួយចុច Subscribe អ្នកមួយផងហើយបើកសញ្ញាដឹងឲ្យខ្ញុំអ្នកមួយផងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីនឹងគ្នាអូខេនឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងចង់និយាយថានឹងកែប្រែនៅអ្វីដែលខ្ញុំខមមិននៅក្នុងវីដេអូមួយហ្នឹងគឺបងប្អូនទាំងគ្នាយកទៅកែប្រែទៅគឺខ្ញុំបានឆែកនៅគ្រប់ Channel ទាំងអស់ដែលខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំគួរតែយកមកប្រម៉ូតឲ្យបងប្អូនទាំងគ្នាសម្រាប់មើលទៅគឺហើយក៏សូមអធិស្ឋានដល់បងប្អូនទាំងគ្នាដែលគាត់មានតែមួយវីដេអូហ្នឹងហើយជាកូន channel ទេខ្ញុំមើលទៅជាកូន channel ហើយជាគាត់បង្កើតលេងផងបើសិនជាគាត់បង្កើតនៃការច្បាស់លាស់គឺខ្ញុំក៏ប្រម៉ូតជូនគាត់ដែរតែបើគាត់គាត់តែបង្កើតលេងផុសតែមួយវីដេអូខ្ញុំប្រម៉ូតដែរគឺក៏សូមអធិស្ឋានផងដែរដោយសារតែអត់មានគោលដៅអត់មាន plan ដែលច្បាស់លាស់គឺខ្ញុំបាក់ជួយណាបងប្អូនទាំងគ្នាហ្នឹងហើយគឺមួយទៀតបើសិនជាបងប្អូនទាំងគ្នាចង់ឲ្យគេជួយបងប្អូនទាំងគ្នាត្រូវតែចេះជួយខ្លួនឯងសិនបើសិនជាបងប្អូនទាំងគ្នាជួយខ្លួនឯងបានហើយគេនឹងជួយបងប្អូនយើងថែមទៀតគឺបងប្អូនទាំងគ្នានឹងជោគជ័យជាមួយនឹងគោលដៅរបស់យើងដែលយើងបានដៅទុកអូខេហ្នឹងហើយគឺវីដេអូមួយហ្នឹងហ្នឹងហើយសម្រាប់ comment របស់ខ្ញុំបើសិនជាមានកំហុសខុសឆ្គងនៅចំណុចកន្លែងណាមួយហ្នឹងហើយក៏សូមអធិស្ឋានដល់បងប្អូនទាំងគ្នាហ្នឹងហើយឬក៏ពាក្យលើសលួសទៅដល់បងបងឬក៏បងបងទាំងអស់គ្នាហ្នឹងហើយក៏សូមអធិស្ឋានផងដោយសារពេលខ្លះក៏យើងក៏អត់ដឹងថាចម្រុចណាដែលយើងនិយាយខុសកន្លែងណាយើងនិយាយខុសដែរហ្នឹងហើយតើតបងបងទាំងគ្នាស្ដាប់ទៅហើយបើសិនជាមានពាក្យលើសលួសក៏សូមអធិស្ឋានដល់បងបងទាំងគ្នាដែលតែងតែមើលនៅក្នុង channel របស់ខ្ញុំឬក៏ fan របស់ខ្ញុំនៅក្នុង channel ធំរបស់ខ្ញុំហ្នឹងអូខេហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេ
ជួបគ្នានៅវីដេអូដែលថ្មីទៀតនៅថ្ងៃស្អែកគឺមានកម្មវិធីរកលុយថ្មីទៀតបងប្អូនទាំងគ្នាថ្ងៃនេះគឺមកប្រម៉ូត free ជូនបងប្អូនទាំងគ្នាទេអូខេជួបគ្នានៅថ្ងៃស្អែកម្ដងទៀត